សួស្តី fan KRC បាទឥឡូវខ្ញុំអានបោះ model Storm Rider នឹងល្បឿនវា36 គីឡូម៉ែត្រក្នុង1ម៉ោងដែលប្រើជាមួយនឹង tele 2.4 GHz ឲ្យយើងបញ្ជាបានឆ្ងាយនិងគ្រប់គ្រងឡានបានយ៉ាងល្អoption 2បានoption ខាងស្ដាំដៃសេរីចង្កូតនិង option មួយទៀតគឺ option យើងសេរីយឺតលឿនមនុស្សធំក៏អាចលេងបាននិងកូនក្មេងក៏អាចលេងបាននៅពេលដែលយើងចុចប៊ូតុងបើកនៅលើ tele ឲ្យសញ្ញាភ្លើងនឹងលោតទាន់ភ្ជាប់ជាមួយនឹងឡាន connect ជាមួយឡានគឺឈប់លោតគឺនៅនឹងស្មើតែម្ដង